មានការលើកឡើងថាករណីសម្លាប់មនុស្សតទៅ2នាក់គួរតែត្រូវជាប់ទោសអស់មួយជីវិតហើយគាត់លើកគាត់គិតខ្លួនឯងថា2នាក់គឺត្រូវតែជាប់ទោសអស់មួយជីវិតព្រោះសម្លាប់តទៅ2អញ្ចឹងខ្ញុំសួរចុះដូចសម្លាប់អស់ប្រហែល100000នាក់តែជាប់ទោសបានជីវិតនេះអញ្ចឹងបើគាត់លើកមិនខុសទេហើយខ្ញុំបញ្ជាក់ជូនប្រសិនបើឯងតាមការយល់ឃើញតខ្លួនដែលថាករណីនេះគូជាប់គុកអស់មួយជីវិតហើយយើងត្រូវធ្វើការបកស្រាយពន្លិតខ្លឹមសារច្បាប់ដើម្បីទៅយកមាត្រាណាមួយយកមកអនុវត្តដើម្បីធ្វើឲ្យមានការដាក់ទោសតម្រឹមឲ្យត្រូវមួយជីវិតទៅតាមនេះដោយមិនពិនិត្យមើលលើអង្គហេតុមើលផតតាមច្បាប់នោះវាជាការអនុវត្តច្បាប់ឬការបកស្រាយច្បាប់ទៅតាមអង្គហើយវានឹងធ្វើឲ្យប៉ះពាល់ដល់គោលការណ៍នៃការអនុវត្តច្បាប់គឺគោលការណ៍នៃចារគោលភាពនៃច្បាប់ដែលជាគោលការណ៍គ្រឹះមួយនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌតែគោលការណ៍នេះមិនមែនមានចែងនៅក្នុងច្បាប់កម្ពុជានោះទេប៉ុន្តែក៏មានចែងផងដែរនៅក្នុងច្បាប់អន្តរជាតិគោលការណ៍នេះកំណត់ថាពុំមានបទល្មើសទេពុំមានទោសទេប្រសិនបើមានច្បាប់ចែងផ្អែកលើគោលការណ៍នេះច្បាប់ព្រហ្មទណ្ឌត្រូវបកស្រាយឲ្យតឹងរឹងនិងឲ្យបានត្រឹមត្រូវទៅតាមខ្លឹមសារនិងស្មារតីនៃច្បាប់ហើយគោលការណ៍គ្រឹះនេះអ្នករៀនព្រហ្មទណ្ឌចេះគ្រប់គ្នាព្រោះគោលការណ៍នេះគឺគេត្រូវរៀននៅកំពុងគេនិងមុនគេនៅមហាវិទ្យាល័យច្បាប់មុននឹងទៅរៀននៅគោលការណ៍ផ្សេងទៀតក៏ដូចជារៀនអំពីនីតិព្រហ្មទណ្ឌពិសេសដែលត្រូវធ្វើការវែងញែកអំពីជាផ្សំនៃបទមើលនីមួយៗមិនតែប៉ុណ្ណោះសម្រាប់អ្នករៀនច្បាប់គឺបានដឹងទាំងអស់គ្នាថាធាតុវិសាលកោនេះគឺជាធាតុផ្សំមួយក្នុងចំណោមធាតុផ្សំទាំង3ដែលបង្កើតបានជាបទមើលព្រហ្មទណ្ឌមួយដូច្នេះការបកស្រាយច្បាប់និងការអនុវត្តច្បាប់តែត្រឹមត្រូវគឺត្រូវផ្អែកលើអង្គហេតុផលតាមច្បាប់នៅក្នុងសំណុំរឿងនិងដោយគោរពទៅតាមគោលការណ៍វិសាលកោភាពដែលជាគោលការណ៍គ្រឹះនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌសម្រាប់អ្នកអនុវត្តច្បាប់គឺគាត់ពុំមានជំរឿនអ្វីក្រៅពីការអនុវត្តតាមច្បាប់នោះទេជាពិសេសសម្រាប់ករណីដែលមានការចាប់អារម្មណ៍ក៏ច្រើនបែបនេះពីសំណាក់សង្គមជាតិទាំងមូលអ្នកអនុវត្តច្បាប់ក៏កាន់តែត្រូវមានការប្រុងប្រយ័ត្នខ្ពស់នឹងការយកចិត្តទុកដាក់ទ្វេដងដើម្បីធានាថាម្យ៉ាងដើម្បីធានាម្យ៉ាងដល់ភាពមើលម៉ាត់និងម្យ៉ាងទៀតដល់ភាពត្រឹមត្រូវនៅក្នុងចំណាត់ការអនុវត្តច្បាប់របស់ខ្លួនកន្លែងនេះសំខាន់ណាស់ខ្ញុំស្នើសុំឲ្យបងប្អូនអ្នកសារព័ត៌មានពិចារណាកន្លែងនេះបានជ្រៅបន្តិចដូចខ្ញុំបញ្ជាក់ជូនបើរឿងមួយដែលទទួលបាននៅការយកចិត្តទុកដាក់ចាប់អារម្មណ៍ច្រើនពីសង្គមជាតិអ្នកអនុវត្តច្បាប់ត្រូវបង្កើនការប្រុងប្រយ័ត្ននិងការយកចិត្តទុកដាក់ពីនោះដោយមកខាងគណនីដាច់ខាតពីមើងម៉ាត់ឯមកខាងទៀតគឺទានៀបត្រឹមត្រូវទៅតាមច្បាប់គ្មានការសង្ស័យណាមួយដែលថារឿងបែបនេះទៅប្រព្រឹត្តនៅអង្គព្រះរាជនេះហើយខ្ញុំធានាថាប្រសិនបើមានភាពមិនប្រក្រតីណាមួយតែបងប្អូនចាត់ជាប់មានផុសតាមានព័ត៌មានសូមបញ្ជូនដល់ខ្ញុំនឹងចាត់វិធានការចំពោះករណីព្រៀងប៉ុន្តែបើច្បាប់យើងចែងមកប៉ុណ្ណឹងឲ្យយើងទៅធ្វើម៉េចខ្ញុំសួរណាទី2យើងអាចគិតថារឿងនេះគួរតែអស់មួយជីវិតវាធ្ងន់ពេក
ប៉ុន្តែពេលយើងគិតនឹងអារម្មណ៍របស់យើងហើយខ្ញុំសូមបញ្ជាក់មិនមែនតែអារម្មណ៍របស់បងប្អូនអ្នកសាព័ត៌មានជនលោកទៀតទេអារម្មណ៍ខ្ញុំក៏ដូចគ្នាដែរយើងចង់ធ្វើឲ្យវាទោសនឹងវាធ្ងន់ប៉ុន្តែច្បាប់យើងចែកមកប៉ុណ្ណឹងទៅធ្វើម៉េចណាប៉ុន្តែយើងថាអញ្ចឹងហើយបានជាខ្ញុំចង់បញ្ជាក់ឥឡូវដូចករណីរឿងដូចចឹងដូចសម្លាប់មនុស្សយើងដឹងហើយមេឃាតករដល់សាហាវមេគុកគួរស្លែងណាអ្នកទោសជាង 12,000 នាក់ទាំងការសម្លាប់មនុស្សការធ្វើអំពើទារុណកម្មឃោឃៅប្រេងផ្សែងអនុស្ថានៅនឹងទាំងអស់យើងក៏សួរប្រជាជនមើលតើទោសគាត់គួរត្រូវម៉ាណាទោសគួរត្រូវម៉ាបើសម្លាប់មនុស្សច្រើនយ៉ាងហ្នឹងអ្នកខ្លះថាអត់ទេទោសតកននីយអស់មួយជីវិតអត់គ្រប់ទេត្រូវតែប្រហារជីវិតប៉ុន្តែច្បាប់យើងរដ្ឋធម្មនុញ្ញថាអនុគោប្រហារជីវិតយើងប្រហារជីវិតកើតអត់វាអត់កើតអូអ្នកខ្លះថាមិនមែនប្រហារជីវិតបន្តទេអត់គ្រប់ទេអាចចោះចោះខាងនេះទៀតឃើញទេអញ្ចឹងបើច្បាប់យើងចែកតែប៉ុណ្ណឹងយើងអត់មានជម្រើសវាអត់មានជម្រើសបាទទី2គោលការណ៍ហ្នឹងគឺសំខាន់ណាស់យើងមើលដំណើរការសាលាក្តីខ្មែរក៏ហោអង្គអ្នកសារព័ត៌មានតឹងនេះគឺតើយកក្រមព្រំមិនទាន់តាំងឆ្នាំ1956យើងមិនអាចគាត់ព្រោះយើងមិនអាចបង្កើតច្បាប់ថ្មីដើម្បីតម្រឹមលើករណីមួយបានទេហើយនេះមិនមែនគោលការណ៍ច្បាប់យើងទេគោលការណ៍ច្បាប់អន្តរជាតិគឺចែងនៅក្នុងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចែងនៅក្នុងស្តីពីការជាតិរបស់ស្តីពីសិទ្ធិមនុស្សនេះប៉ុនសួរថាតាមអារម្មណ៍ចង់បាននិទោសនឹងឲ្យធន់ដាក់បទល្មើសធន់ចង់ណាស់ប៉ុន្តែច្បាប់យើងនិយាយចឹងបាទច្បាប់យើងចឹងហើយបានយើងយកការនិយាយមួយផ្សេងណាដូចជារឿងថាពុកថយទុបអីគឺអត់ទេគឺថាអេខ្ញុំមិនដឹងទេបើសិនជារឿងនេះចង់ក្រោយលទ្ធផលចេញមកបានមានទុបក្នុងរឿង1 15 15មានទៅ30បាទហើយមើលឲ្យមកពធុបន្ថយស្នើសុំអត់ទេខ្ញុំនឹងបញ្ជាក់ថាតិចតិចតែធ្វើយ៉ាងម៉េច